អត់អីទេលោកតាណែនាំខ្ញុំគឺពិតជាត្រឹមត្រូវណាស់មកពីខ្ញុំគ្មានការចងចាំនឹងណាអើយបាត់ដែរបាត់ដែរមិនដែរពួកយើងទៅមើលគេដុតផាវទៅអើបាល់បាល់ដុតដុតដុតអឺដុតហើយអីអាចាដាស់យ៉ាងម៉េចមិនស្គាល់ទេអីអើលោកម្ចាស់ឆៅអើយហើយដើម្បីបានជាពួកយើងមកគៀកយ៉ាងនេះបើសិនជាមានគ្រោះថ្នាក់កើតអាបែកទៅខ្ញុំតត់ចង់ងាប់ទេណាហើយលោកមិនតបចាស់អភ័យទោសផងផៅខ្លៅយ៉ាងនេះវាពិតជាហួសពីការស្មានរបស់ខ្ញុំទៅហើយណាអឺផៅខ្លៅយ៉ាងនេះគឺប្រកាសជាធ្វើឲ្យកងទ័ពសត្រូវខ្ទេចខ្ទីជាមិនខាននោះទេដែលក្មួយប្រោហាឯងគឺពិតជាមានទេពកោសលល្អមានផៅបែបនេះមហាថាងរបស់យើងប្រកាសជារឹងមាំជាងថ្មទៅទៀតណាឯងមានស្នាដៃធំប្រៀបជាមួយនឹងមនុស្សចាស់ដូចជាពួកយើងក៏មិនអន់ប្រមាណដែរតើមែនដែរទេនឹងអស់ទេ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 អឺត្រឹបត្រូវណាស់ឆ្កែឆ្លាតគឺមិនត្រឹមតែច្នៃប្រឌិតរបស់នេះទេហើយក៏ព្រមទាំងចម្លងកពីអ៊ូមុខឲ្យបានទាំងស្រុងទៀតចេះក្បួនសឹកច្បាស់លាស់ណាស់ហេក្បួនសឹកអីក្បួនសឹកក៏ចេះដែរមែនទេនឹងអើពិតមែនហើយសង្គ្រាមសាមកុកគេដឹងច្បាស់ទាំងអស់អាលអិតថ្ងៃនេះឯងត្រូវប្រាប់យើងចាស់ចាស់ដូចពួកយើងមើលសង្គ្រាមសាមកុកយ៉ាងណាទៅនឹងឯសាមកុកឯងរឿងសាមកុកមាននគរ3វៃគ្នានគរអ៊ូគឺសំដាយលខោនជាមួយគ្នាអាចានគរ3រឿងសាមកុកមាននគរអ៊ូវៃគ្នានគរអ៊ូគឺសំដាយលខោនជាមួយនឹងគ្នាតែប៉ុណ្ណោះទេណាអាយូអស្ចារ្យបែរអស្ចារ្យមែនហើយពិតជាអស្ចារ្យខ្លាំងណាស់បានស្ដាប់សាមកុកហើយអស្ចារ្យអស្ចារ្យមានប្រពន្ធហើយតើមែនទេហ្នឹងហ៎បើមិនតាន់មានទេណាយើងនឹងមានចៅស្រីយើងឲ្យឯងរើសតាមចិត្ត6យោអើមានហើយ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 អឺមានប្រមាណ2អើមាន2មានអីអូពូជល្អអញ្ចឹងក្នុងគ្រួសារវាងដូចជាឯងណាគ្រាន់តែយកប្រពន្ធ2 3វាគួរឲ្យមានច្រើនបន្តិចទៅគ្រប់ឲ្យ2នោះសុខភាពខ្ញុំខ្សោយទៅមិនបានច្រើនទេសំទោសណាអូអេគួយប្រោះអានេះគឺជាផ្លាសសម្គាល់ដំណាក់ការងារថ្ងៃក្រោយទំនេរមកជួយណែនាំការងារពួកយើងផកដែរអឺមិនទេមិនទេថ្ងៃក្រោយមានការអីទៅរកលោកលបងឈិនចោះខ្ញុំនឹងយករឿងតែប្រហែលបង្រៀនតគាត់ទាំងអស់អូខ្ញុំនឹងបញ្ជូនដល់គេឲ្យបានដឹងណាខ្ញុំដឹងហើយខ្ញុំដឹងហើយខ្លះខ្លះដែរតើខ្ញុំដឹងអូអឺបាទបាទបាទអឺពួកអ្នកស្រីបាត់ជោគជ័យហើយបែបទេ630កង់សត្វតែស្រែស្រិតទំទាំងអស់អ្នកស្រីពិតជាឆ្លាតវៃខ្លាំងណាស់អស្ចារ្យបងសំឡាញ់អូនទិញដីមែនទេហ្នឹងទិញអស់ហើយ630កង់លោកម្ចាស់អ្នកស្រីពិតជាឆ្លាតវៃអស្ចារ្យមែនណាប៉ណ្ណឹងហើយឆ្លាតវៃទៀតហើយធ្វើតែបន្តទិញច្រើនបន្តិចមែនប៉ុន្តែគឺសុទ្ធតែជាស្រែស្រូវទុំទាំងអស់ម្យ៉ាងទៀតបានហើយខ្ញុំមិនខ្វល់ថាស្រូវទុំឬមកស្រូវខ្ចីអីទេបានទិញហើយមានថ្លៃមកគុំចាស់ដូចទេបងចាំបន្តខ្ញុំចំណាយប្រាក់ទិញច្រើនពេកមែនទេអត់ទេចំណាយប្រាក់គឺត្រូវតែចាយឲ្យតែអូនសុខចិត្តទៅបានហើយណាអូនយល់ទេតែបងមិនសុខចិត្តខ្ញុំក៏មិនសុខចិត្តដែរអត់ទេបងសុខចិត្តណាយកស្មានទៅហើយយើងទៅវិញមុនហើយណាអេលោកអញ្ជើញទៅសម្រាប់ចាំអីទេបាទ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 សួស្តី
ស្ដីអេទឹករបស់នាងអើអកូនហើយអើនាងជិះហ៎បងកំយល់ច្រឡំអីណាខ្ញុំយល់ច្រឡំរឿងអីខ្ញុំនឹងឈានជើគ្មានអីនោះទេនាងចង់និយាយពីរឿងអីខ្ញុំសូមនាងយល់ព្រមសូមនាងយល់ព្រមខ្ញុំមិនយល់ព្រមហេតុអីបានជាមិនយល់ព្រមពេលប្រុសចាត់ខ្ញុំមានតែបងឈានជើឈានជើថ្ងៃនោះខ្ញុំអាណិតគេពេកអាណិតខ្លាំងម្ល៉េះខ្ញុំក៏លើកទឹកចិត្តឲ្យគេមួយម៉ាត់តែបំផុតគេយល់ច្រឡំយកបងមិនមកឲ្យខ្ញុំក៏មិនចង់បានដែរយ៉ាឌៀងបំភ្លេចខ្ញុំចោលទៅអេអេអើនាងជើខ្ញុំតាមបងរហូតខ្ញុំនឹងតាមបងរហូតលោកម្ចាស់អើយលោកម្ចាស់វីវ៉ោអើយវីវ៉ោអើយវីវ៉ោអើមិនបានជាមកតាមសំណាក់ខាងក្រោយទៅវិញហេតុអីបានជាមិនទូរស័ព្ទមកមុនគិតគប់គប់ជួយច្រើពេកដីស្រ័យដែលអ្នកស្រីទិញកាប់ពីផ្សិលមិញមានបញ្ហាហើយមានបញ្ហាអីទៅបើដឹងថាដេតាគេទេគេមានអំណាចយ៉ាងខ្លាំងហើយចំណាយប្រាក់យ៉ាងច្រើនតាមយកដីស្រ័យបាត់ហើយតាមបាត់ទៅហើយបើគេចង់ទិញហើយយើងមិនចាំបាច់ទិញក៏បានដែរប៉ុន្តែក្រោយមកអ្នកស្រីក៏ពិភាក្សាជាមួយនឹងប្រនាងលីឈីទិញយកកាន់តែឆ្ងាយថែមទៀតណាហើយឃ្លាតឆ្ងាយពីផ្ទះយើងចម្ងាយ50យោជន៍ថាម៉េចចំណាយប្រាក់ពាក់កណ្ដាលក្នុងទូគឺមិនអត់ចិត្តទេហើយនៅទិញយកដីឆ្ងាយយ៉ាងនេះទៀតណាឡាប់ស្ទេចតែដឹងហ្នឹងប៉ុន្តែដីនោះគឺដីល្អណាដីល្អយ៉ាងណាក៏ដោយតែឲ្យអ្នកស្រីមកឲ្យគេមកជុំយើងជាមិនតាន់យើងមានការចង់និយាយបាទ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 លោកម្ចាស់អ្នកស្រីកំពុងតែរវល់សូមលោកម្ចាស់ចាំមកផ្លែតៃហ៎ប៉ិជារវល់មែនអីចំណាយប្រាក់អស់ពាក់កណ្ដាលទូគឺមិនអស់ចិត្តឥឡូវនេះជុំនឹងឬក៏មិនជុំឲ្យយើងនៅនឹងទីនេះអញ្ជើញមកដល់ផ្ទាល់ទៅតាមភ្លាមមកចាលោកម្ចាស់អ្នកស្រីគាត់អញ្ជើញលោកម្ចាស់តណែបានក្រាន់មកឲ្យយើងទៅពមៀនមែនទេតែងតែយកក្បិនមកយើងហាបងសំឡាញ់ធាតុអាកាសក្តៅណាស់បងធ្វើអីនឹងអេអូនសំឡាញ់អូនរបស់ងៃក្រែងបងមករកអូនណែបាត់ដឹងថារកអូនហើយនៅទីនេះធ្វើអីទៀតអូនកំពុងតែចាប់រវល់រវល់នឹងស្អីគេឈិនស៊ីបងសួរអូនទៅមើលរឿងទិញដីគឺជារឿងធំខ្លាំងណាស់ហើយដើម្បីបានជាមិនប្រំពិភាក្សាជាមួយនឹងបងម្ដងហើយម្ដងទៀតគឺប្រាក់ទៅរកបានអូនយកទៅទិញដីអស់ហើយបងសម្លាញ់ប្រាក់ចាយអង្គកងរកបានទៀតតែដីនោះមិនមែនថាទិញគឺបានភ្លាមនោះទេបងកំខឹងអីណាថ្ងៃក្រោយអូនលែងហ៊ានហើយអូនអំបោះបងហើយអូនសុំអំបោះបងពិតមែនហ្នឹងហើយបងកំណត់ពេលឲ្យ3ថ្ងៃឲ្យអូនរៀបចំដីនោះចេញមកនៅក្នុងផ្ទះមិនខ្វះការហូបចុកហើយនឹងចំណាយទីអូនយកដីនោះមកច្រើនធ្វើអីដីដីមានរឿងអីថាមិនល្អទេអើប៉ុន្តែឆ្ងាយពេកហើយនោះគឺបានន័យថាធ្វើបាបខ្លួនឯងណាខ្ញុំមិនខ្លាចលំបាកទេអូនមិនខ្លាចលំបាកតែឥឡូវនេះនិយាយទៅមើលដីនោះបើសិនជាមិនកើតទេឲ្យតែអ្នកស្រែគ្រប់គ្រងដល់ខ្លួនឯងទៅបងមិនហាមឃាត់នោះទេតើអូនយល់ទេ
มันกาตี้ตัวจ้าน่ากำตาบันไดอาเกยครบเครื่องได้บ้ามันจังบ้านก็ให้แต่จ้าจำลูกอาเกยวิ่งเนี่ยได้จังบ้านจันนี่จำนายชมขมิ้นกับนึกจังบ้านได้หนุ่มตีน่าปราบอุนแต่นะได้นู่นกับบาร์ซินจีเหมือนลูกจังตีนู่นดัดสายจำการแต่เอาหนุ่มจังจำลองเต้ก็มาปีบ้านทิ้งสภิบกาบันสูรลอยปู่กอดกับปุ่งแต่ชลุปกายคนี้กิดยังไม่เต้สมกับมอยโดยฉน้ำเต้ชลุตีอยู่อยู่เต้ลูกมันจากกับมิ้นปัญหาได้นึงสมประจิมจ้าช่วยท่าเรือซานเรือใส่หนึ่งโลกมจ้าอัตราคณีวิ่งเตะไม่บ้านจะบ้องหรือยังนี่บ้านบ้องดัดกับดัดเตะดัดได้จิกรสาเองดัดกับไอซาลเอซะบ้านดันมาปากกัดเพลินดัดกัดเพลินเลยใช่ไหมดัดกระคลังดัดกระคลังดาวไปนุ่งชมนานี้ได้เลยได้กับบ้านได้นิ่งจ้องบําพลายบําพลายอ่ะไว้ก็ทวยเตะแต่บําอาจจะเตะจ้องก็สลับแต่มาลองเตะจ้องสลับจิ้งติดพองเลยจ้องก็ยังมันจังรู้ต่อเตียนโนเต้จังสลับบังเย่ทำไหมบังจังขยำสลับบังขยำสลับบังสบายใจนะแม่เต้ขยำในจมูกบังก็เป็นสังคมเด็ดได้บังนักข่าจะไปได้เป็นนี่ฉันทั่วจะไปได้เป็นเนียงตาวิญญาณไหมฮะบังเติมหมกเติมบ่อนขยำนะแม่เต้ทนทรมขยำนะแม่เต้จังจะเป็นเนียงทั่วจะเป็นบ่อนนะแม่เต้บังใจให้บังจะดักระแน่ฉันจะดักระแม่ตาวิญญาณไหมฮะจุดมุกใจเนี่ยชลุกนี่ก็มันจะชลุกนี่นะถ้าแต่พี่ใบมัดก็ยมอย่างนี้จะให้จุดมุกสาเตอร์บอลจำโอนในแข่งไกลก็มาจำยูเป้เนี่ยบ้านบางจื้อให้บางจื้อให้ไอ้นี่ปากไก่เม่นชลุจิมุ่นในใส่ๆอย่างนี้ใส่ๆสำหรับยืนถนัดถนอมตีชกูดจังปราคอมรมวิ่งแต่เกมวยพลิกเพลงก็ใจออกเป็นซาวแต่เฮ้ยซีพร้อมพักพร้อมก็ให้แต่เจ้าตายใบถ้วยดำน้ำชงไงอย่างนี้แต่ติ้งได้อัดบานกาตาบานไปจากใส่ตึงฤทธิ์การเป็นเนี่ยห้ามคอนอย่างตั้งเต็งแต่บัสนเจียดำน้ำดำเหมือนสอบฉบับตีกึ่งเตะแต่ปิดนี่บัสนจังส่องแก้มไปปะต่อดับปะทันนั่งติดสะพิมนะยึดทั่วไว้ก็เหมือนกันได้บังยังเราไปทีบเซ็งเตะเตะเอาไว้ได้ตราดำจันนะกงตะมีนระบาดได้ชะกาอันหนักอ้อยดำตีฮะฮะให้ดูไว้บังจะบังนึกเหมือนคืนเนาะบังตัวเราเป็นยิงส้มอ้อยได้นุคลายแต่เจียได้ไปสาวดำดำกับบ้าระบำมหาทางจังตีนุตีมุ้ยคือไอ้ช่วยดาวปจีริบานไอ้ที่พี่ไอ้ตัวดำตุนบานแชมป์ไอ้ที่ไม่ริชกาก็เตยแต่ผลัดเบียงเอาเตยกาสิกอนตีนุได้นะนี่คือจุดที่ละอ้อมุ้ยได้มีประชาชนไหมนะปจีอาจารย์นี่บังเธอไอ้ก็อาจารย์ได้เปิดเหมือนให้บังสมาชิกให้อะไรนี่บังเตยไปเพี้ยซาจิมุ้ยเนี่ยใส่ซึ่งจำได้ไหมยืนหนึ่งโยนนิ่งก็บ้าเจ้าตามเพลินแล้วนึงอ่ะบ้าเจ้ากับบ้าเต้ขยำยำไอ้ซาแต่ขยำกลายบังเพื่อจะไปได้เป็นเนียงให้เมนเต้อาขยำยำตั้มในไอ้เจ้า
អើយណែនៅរូតតំសេចទីនគឺគ្រាន់តែឆ្លោះគ្នាទៅពីបែបម៉ាត់សោះនឹងប៉ុណ្្នឹងបានហើយឈប់យំតទៀតទៅយំអត់ណៃនោះទេហ៎រឿងអីថាអត់នេះឲ្យខ្ញុំចង់ខកសម្រាប់ខ្លួនបានទេថាម៉េចឥឡូវនេះយើងទៅពិភាក្សាការងារពិភាក្សារួចហើយចង់ឆ្លោះបងឆ្លោះជាមួយអូនទៀនហ៎ឆ្លោះអីទៀតចង់លេងខ្ញុំមែនទេខ្ញុំទៅសេះជំនួសក៏បានកុំគិតអីព្រះប្រាស់មើលបងមិនជាមនុស្សក្បត់ចិត្តនោះទេរឿងអីទៅទៅលេងប្រពន្ធនោះមកពីបងនឹងធុញទ្រាន់ពេកណាហើយដូច្នេះហើយបងចេះតែនិយាយទៅឈប់យំទៅឈប់យំទៅបងចាត់ទឹកឲ្យអូនញ៉ាំណាញ៉ាំទឹកមួយម៉ាត់សិនទៅយើងពិភាក្សាពីដីនោះគឺត្រូវធ្វើយ៉ាងម៉េចខ្លះទៅហ៎ណែអូនណាផឹកទៅតែស្រីទី2ឆ្លោះគ្នាទៀតហើយកំពុងតែនិយាយគ្នាអូយសុំទេវតាជួយថែរក្សាកុំឲ្យលោកម្ចាស់មានបញ្ហាឲ្យសោះណាណែចាប់ទៅមើលទៅចាប់ទៅមើលទៅអញ្ចឹងក្រសាយើងគិតយ៉ាងម៉េចបើដូចបងនិយាយដើមកបាសយើងដាំបានសម្រាប់ត្បាញកណាត់ជាជំនាញរបស់អ្នកណាជារបស់យើងឬមកជារបស់រាជការជាក្រសារបស់យើងណាបើសិនតែបានជោគជ័យចំណេញវាមិនតែងនោះទេបើទោះជាថាមិនជោគជ័យក៏ដោយដីនោះក៏ជារបស់រាជការជួលឲ្យយើងដែររសាទុកហើយណាមួយយើងមិនចាំបាច់ចំណាយកម្លាំងទៀតហើយណាមួយមិនបាច់ចំណាយប្រាក់នេះគឺជាអ្វីដែលអូនចង់បានណាតើអូនយល់ទេហ្នឹងបងប្រកែកយ៉ាងនេះរឿងអីមិនដែររាជការមានប្រៀបលើយើងនោះដាំដាមកបាសជំនាញនេះយើងក៏រក្សាដែរឆានជីវិតមិនទៀងទាត់យើងគឺនៅក្នុងសម័យនេះរស់នៅរបៀបណាទៅល្ងីល្ងើអត់ដឹងអីនៅក្នុងមហាថាំងនេះយើងមកជាខ្លាយខ្លួនទៅជាមនុស្សយ៉ាងមានតម្លៃអស់ចាន់ណាសូមអព្រះជួយថែរក្សាដែលយើងទិញនោះនៅក្បែរមាត់ទឹកទឹកហូរមិនខ្លាំងមិនខ្សោយជាមកស្រោចដំណាំគ្រប់គ្រាន់ហើយពេលរដូវរាំងទឹកទន្លេថយដីមានជីវជាតិដីសើមធំទូលាយពេលនោះកំថាឡាយដាំដំណាំកបាសឬមួយអលឹកតាមប៉ັດសតែជាព្រះរាជប្រទានរបស់ទេវតាពិតមែនហើយទេវតាជួយថែរក្សាជានិច្ចថ្ងៃមុនណាបងខ្វះការពិចារណាសម្ដីជ្រុលបន្តិចសូមអូនកុំប្រកាន់នឹងបងអីណាអភ័យទោសបងផងបានទេហ្នឹងអូនភ្លេចបាត់ទៅហើយនោះមកពីកំហុសរបស់អូនជួបបញ្ហាមិនចេះពិភាក្សាជាមួយបងមុនថ្ងៃក្រោយអូនមិនធ្វើអីតាមតែចិត្តនឹកឃើញនោះទេបានហើយបានហើយប្តីប្រពន្ធឆ្លុះផ្កាយគ្នាគឺអញ្ចឹងហើយឆ្លុះគ្នារួចហើយក៏គង់តែត្រេកគ្នាវិញទីណារឿងនេះវាកន្លងផុតទៅឲ្យកន្លងផុតទៅចុះលោកចាហេតុអីបានជាមិនប្រើកណឹងនៅខាងមុខយើងជួបលោកមេការហើយក៏ចូលមកតែម្ដងប្តីប្រពន្ធកំពុងតែនិយាយរឿងអីហ្នឹងប៉ានាងយាងគង់យាងប៉ានាងមិនចាំពេលល្អណាទៅមកគង់កំពុងពិភាក្សាគ្នាអំពីទីតាំងថ្មីរបស់ពួកយើងហ្នឹងណាថ្ងៃមុនយើងបានតែមើលដីអ្នកស្រីប្រកាសមែនជ្រើសរើសដីល្អនៅក្បែរមាត់ទឹងយើងក៏ចង់យកស្រែលិចទឹកទៅដោដី600កងរបស់អ្នកស្រីដែរហេមិនទេបើទោះជាថាអ្នកស្រីរបស់យើងយល់ព្រមក៏ទូមកគុំមិនយល់ព្រមនោះដែរកំភៃអីយើងមិនដណ្ដើមពីពួកអញទីយើងមកថ្ងៃនេះគឺមានដំណឹងល្អចង់ប្រាំស្រែចំការរបស់គ្រួសារវាំងក៏ខ្លាយទៅជាតំបន់ពិសោធន៍ដាំកបាសទៅហើយរាជការនឹងឧបត្ថម្ភប្រាក់និងស្បៀងតាមកំណត់ព្រមទាំងយកសត្វជួយឧបត្ថម្ភទៀតផងហើយរាជការពិតជាល្អមែនណាអមែនឯងតែទៀតកុំភ្លេចចុះបញ្ជីឈ្មោះអ្នកដាំដុះទាំងនោះផងអញ្ចឹងច្រាំងតលេគឺចាត់ទុកថាជាដីសម្រាប់ជួរស់របស់ទុំគុំបានទេហ្នឹងបាន
រឿងអីមិនបាននោះសំបីតាទីដែលនៅទន្លេក៏ត្រូវរីកាទៅលើដែរនោះកាន់តែល្អទៀតមែនទេត្រាប់ទូលនោះគឺជារឿងស្រេចទៅលើព្រានាងទេណានៅពេលដែលសម្រេចកិច្ចការនេះហើយចៃជូនព្រានាងពាក់កណ្ដាលកុំយល់សពអីសោះអ្នកស្រីវ៉ាន់ត្រូវតែមើលជឿហើយបានស្រួលបួលផងមនុស្សលប់លន់ដូចជាគេថ្ងៃក្រោយមិនដឹងជាយ៉ាងណានោះទីមែនហើយត្រូវតែអប់រំប្តីឲ្យបានត្រឹមត្រូវឡើងវិញអាយ៉ាថ្ងៃនេះពិតជាមានសំណាងល្អខ្លាំងណាស់ដំណឹងមួយហើយដំណឹងមួយទៀតពួកខ្ញុំម្ចាស់រៀបចំពិធីដើម្បីទទួលព្រះនាងទៅចាស់ណាបានទេលោកប្តីអើអឡណាស់អូននិយាយត្រូវហើយថ្ងៃនេះទុកឲ្យទុំមកគុំជីអ្នកទៅផ្ទះបាយចំអិនម្ហូបហើយនិយាយគ្នាចុះនិយាយពីអ្នកនេះទៅថ្ងៃនេះធ្វើម្ហូបស្អីខ្លះទេណោះយើងធ្វើបំពងប្រហិតសាច់ជ្រូកចៀនជាមួយនឹងល្ងឆ្អឹងជំនីបំពងម្សៅមីលោកម្ចាស់សិតតែបំពងនឹងចៀនដូចជាតឡន់ពេកហើយទេដឹងអើនេះនិយាយត្រូវហើយដូចស្អីផ្សេងទៅណោះអើឈឺឿក៏សាច់ជាថ្មីទៅឥឡូវនេះយើងធ្វើជាមន់ចំហុយសាច់ជ្រូកចិញ្ច្រាំជាមួយនឹងឆាហើយនឹងតាពាំងខជាមួយនឹងជើងជ្រូកសាច់ពពែអាំងប្រឡូកជាមួយទឹកស្ករពពែចំហុយលោកចាគ្រឿងបៃបូលថាក្រៅផ្ទះយើងអត់មាននោះទេប៉ិនមែនណាយើងក៏មិនដែរបានជប់ដែរណាយើងដូរអីផ្សេងទៀតទៅអីហើយលោកចាច្រើនដាស់ហើយគឺពិសាមិនអស់ទេពិសាមិនអស់ក៏ត្រូវធ្វើដែរថ្ងៃនេះគឺយើងត្រូវតែសៀអស់តែម្ដងសៀអស់ផឹកអស់ផឹកអស់ចិត្តណាអើមិនមានអីទៀតទេអឺប៉ណ្ណឹងបានហើយណាធ្វើតែប៉ណ្ណឹងបានហើយទៅធ្វើចុះអញ្ចឹងខ្ញុំរំលឹកម្ដងទៀតណាសាច់មានចំហុយមានសាច់ជ្រូកចាំហើយតាពាំងបានហើយបានហើយនាំគ្នាធ្វើអីធ្វើចុះថ្ងៃនេះគឺត្រូវយកចិត្តទុកដាក់ធ្វើការងាររួចហើយយើងនឹងមានប្រាក់លើកទឹកចិត្តណាបាទហើយនេះណាបើមិនកោពុំមកទេធ្វើការតែប្រហែលក៏មិនធ្វើដែរវិជាធ្វើលេខទី1គឺធ្វើយ៉ាងណាឲ្យមានអារម្មណ៍ជ្រះស្រឡះទី2គឺត្រូវតែមានការជឿជាក់លើខ្លួនឯងរឿងនេះគឺតាក់ទងទៅដល់ប្រទេសអារ៉ាប់ហើយនិងប្រទេសឆ្ងាយឆ្ងាយពីយើងហើយថាអារ៉ាប់គឺមានតាចាស់ម្នាក់គឺឈ្មោះថាអៃអេសតាន់គឺព្រោះតែគាត់មានការជឿជាក់លើខ្លួនឯងខ្លាំងណាស់ហើយនេះគេប្រើវិធីពិសេសម្យ៉ាងសម្រាប់គិតលេខឆ្លងកាត់ដំណាក់កាលធ្វើយ៉ាងណាឆ្លងកាត់ដំណាក់កាលបានសូមពន្យល់ផងតើមើលចំណែកទុំគុំគឺឆ្លងកាត់ឲ្យឡានបុកស្លាប់គឺទើបឆ្លងកាត់ដំណាក់កាលច្រើនមកដល់មហាឋានឡានបុកស្លាប់តាំងពីកាលណានេះគ្រាន់តែជាឧទាហរណ៍តែប៉ុណ្ណោះទេណានោះគឺមកពីមនុស្សដែលគ្មានចំណេះយល់ដឹងដូចជាមនុស្សពិការដោយសារតែឡានបុកអញ្ចឹងណាហើយដូច្នេះគឺត្រូវតែខំរៀនណាកុំឲ្យខ្លាចខ្លួនជាមនុស្សពិការសោះលោកទេជាមនុស្សអត់បានការយើងមិនចង់ស្ដាប់លោកនិយាយផ្ដេសផ្ដាសទីឥឡូវនេះយើងឃ្លានណាឲ្យអស់កម្លាំងទៀតយើងចង់លេងជាមួយលោកមួយភ្លេងលេងសេចក្ដីនឹងមហាចិត្តរួចរាល់ទៅហើយថ្ងៃនេះព្រានាងគឺប្រកាសជាឆ្ងាញ់ជាមិនខានទេធ្វើអីឆ្ងាញ់ឆ្ងាញ់មកទទួលយើងមកឲ្យឆាប់ឡើងព្រានាងដឹងតែពីរឿងសោយតែប៉ុណ្ណោះទេមុននឹងកើគឺប្រយ័ត្នថត់ដូចជាធុងទឹកទៅណាធុងទឹកគឺសម្រាប់ការបន្ថយនៅទម្ងន់តាមទឹកទេពេលស្រីទឹកគិតតែពីផឹកឥឡូវនេះស្គមសល់តែស្បែកដណ្ដប់ទៅណាស្គមរូបរាងថត់យ៉ាងនេះហើយនៅស្គមទៀតនិយាយតែផ្ដាស់ព្រានាងទេនិយាយផ្ដាស់លោកទេនិយាយតែផ្ដាស់ព្រានាងនិយាយផ្ដាស់ក្អួតតែមើលអាណាកំអួនអ
អាយហូបអីនឹងអាគ្មានអីទេគ្មានអីទេចប់ចង់ហូបដែរគឺសៀវតែឲ្យមកខ្ញុំនឹងណាគឺជារបស់មិនចាំស្នេហ៍មានអីអស់ចាស្កោះគួយហ្វាមានអីអស់ចាបើចង់បានឲ្យទៅឯងហេអាយបានមកពីណាមកបានមកពីណាសៀវទាឲ្យមិនយើងវាងជិះហាយចង់បង្អត់បាយយើងមែនទីកុំចិនចេះសាអីការងារបង្ខំធ្វើឲ្យក៏មិនឆ្ងាញ់ដែរនេះថ្ងៃក្រោយពេលតំណែងទៅដំណាក់ណាន់លីងមើលមើលក្រោយខែ8ផ្កាកបាសនឹងរីកជាមិនខានទីយើងចាំទៅលោកត្បាញកណាប់ទីឥឡូវនេះមិនទាន់ផុតខែ6ទេម្យ៉ាងទៀតខែ8ធាតុអាកាសក្តៅណាស់នៅទីនោះធ្វើស្អីទៅហ៎លោកពិតជាមនុស្សឆ្កួតមនុស្សម្នាក់ម្នាក់គេចាត់ទុកលោកជាមនុស្សឆ្កួតពិតប្រាកដទៅហើយនោះគឺមកពីព្រះនាងបង្ខំទុំគុំដែរហ្នឹងណានិយាយពីរឿងកបាសកណាត់នោះគឺថ្មីថ្មីនេះគឺទុំគុំបានសិក្សាកិច្ចការមួយចំនួនណាលោកគូអីនេះនេះគឺជាប្រដាប់ត្បាញសម្រាប់ត្បាញកបាសហ្នឹងណាយើងដូចជាមិនដាល់ឃើញនេះមិនមែនជារបស់មហាថាងទីប្រកាសជាមិនជារបស់មហាថាងទីវាខុសពីឧបករណ៍នៅសម័យរាជវង្សហានអាចចាត់ទុកថាជាឧបករណ៍ដ៏ទំនើបមួយដែរឲ្យតែធ្វើរបស់នេះបានគឺប្រកាសធ្វើឲ្យកបាសនេះคล้ายទៅជារបស់ត្បាញបានហើយណាលោកឆាប់ធ្វើមួយទេទុំគុំគ្រាន់តែនិយាយមិនទាន់យកចាកពិតទេព្រះនាងលោកម្ចាស់បាយឆ្អិនហើយចាណាអ្ហ៎តាយើងអូព្រះនាងឃ្លានហើយអត់ឆាប់ដល់ឆាប់ដល់ឆាប់ដល់តើយ៉ាងម៉េចមកហូបទាំងនេះពេញចិត្តដែរទេនឹងពេញចិត្តពេញចិត្តខ្លាំងណាស់នៅក្នុងវាងមិនដែលសោយមកហូបច្រើនមុខដូចថ្ងៃនេះទីថ្ងៃនេះពិតជាបបោនណាស់ហើយឆ្ងាញ់ទៀតបងពិតជាប្រកែមិនចាមិនមែនបងប្រកែនោះទេគឺបងទីគឺគ្រាន់តែជាអ្នករៀបចំហើយនឹងកែឆ្នៃបន្តិចបើនិយាយថាប្រកែវិញគឺចុងភៅនៅក្នុងបន្ទប់នោះប្រកែជាងណាបងប្រុសទុកឲ្យបងជាអ្នកមើលការខុសត្រូវមកហូបអាហារទៅខ្ញុំជាមួយបងក៏បានណាមិនចាំបាច់ញ៉ាំទេបើសិនតែធ្វើយ៉ាងនេះណាយ៉ាងយូរតែ2ឆ្នាំនេះក្នុងផ្ទះគឺស៊ីគ្មានសល់អីយ៉ាក្នុងនេះមានដង្កូវហ៎អាយ៉ាស្រីល្ងងនេះគេហៅថាថ្នាំដង្កូវនៅតុងឆុងគឺជាថ្នាំទៅណាហើយមានតម្លៃខ្លាំងណាស់នេះគឺជារបស់ដែលបានការពីលើកមុននោះបងនឹងពនាងព្រមទាំងបងស្រីទី4តដោជាមួយនឹងឈ្មោះជនជាតិធូហ្វានម្នាក់ហ្នឹងណាគឺឈ្មោះអីគេទេឈ្មោះអីគេទេឡាវ៉ាងម៉ៅចាន់អូមែនទេគឺឈ្មោះហ្នឹងឯងឈ្មោះហ្នឹងឯងគេជាអ្នកណាបងដូចជាធ្លាប់និយាយម្ដងអើមិនត្រឹមតែធ្លាប់និយាយទេថ្មីថ្មីនេះគឺថ្នាំពៅដែលអូនញ៉ាំនោះគឺមកពីគេដែរហ្នឹងណាប៉ិតមែនទេហេតុទាំងនេះសុខភាពខ្ញុំក៏ល្អជាងមុនបងទៅដល់ឲ្យបានច្រើនបន្តិចដើម្បីទុកឲ្យបានច្រើនច្រើនទៅបងក៏ចង់ទៅដូរដែរប៉ុន្តែក្រោយពីគេទៅផុតទៅមិនដែលឃើញគេត្រឡប់មកវិញសោះហើយមើលទៅថ្ងៃក្រោយក៏មិនមកដែរតែហេតុអីទៅនៅចាំទីឆ្នាំទៅលោកបាននិយាយថាមានចាប់ម្យ៉ាងហើយថាចាប់បៃអ៊ីងនោះគឺជាចាប់ទេដាំចំពោះជនជាតិធូហ្វានមែនទេយើងឲ្យគេទៅស៊ើបដែរគេថាចាប់ទេពនេះរស់ដោយសារតែសត្វដង្កូវដែលនៅក្នុងវាលស្រែចំការព្រមនាងចង់ទិញយកចាប់ទាំងអស់នោះមែនទេហ្នឹងហ៎ល្បិចកលអាក្រក់បែបនេះយើងមិនភ្លេចទេតែមិនដឹងថាវិធីនេះទៅរួចឬក៏មិនរួចទោះជាថាគ
គេមិនធ្វើស្រែចំការក៏ដោយគេអាចស៊ីដង្កូវដែលដោះនៅលើខ្លួនគោក្របីពពែជាដើមស៊ីសាច់រាល់ថ្ងៃហើយក៏វាមិនកើតដែរមើលចាំមើលចាំមនុស្សយើងបើសិនជាហូបសាច់រាល់ថ្ងៃណាគឺធ្វើយ៉ាងណាទៅអាចទ្រាំបានទៅគឺសំបីតែសັ້ນគ្នាវាក៏ទ្រាំបានដែរលើកមុនណាទុំគុំក៏គ្រាន់តែនិយាយលេងទេគុំជួយចការអីណាហើយបានណាបានណាហើយពួកយើងនាំគ្នាហូបទៅហូបទៅអត់ទាន់ក្តៅក្តៅគឺពិតឆ្ងាញ់ខ្លាំងណាស់ណាហើយប្រទីនសាច់ទៅសាច់ហ្នឹងសាច់សាច់សាច់ទៅប្រទីនសាច់សាច់ទៅនេះណែអានេះណែពិតជាឆ្ងាញ់ណាស់ហូបទៅហូបទៅអើឆ្ងាញ់ណាស់ណាឃើញទេឃើញទេឆ្ងាញ់ណាស់យើងគិតថាពេលនេះធូហ្វានកំពុងតែមានបញ្ហាស្មុគស្មាញទីក្នុងក៏ជាឱកាសសម្រាប់ពួកយើងដែរណាជនជាតិធូហ្វានគឺនៅតំបន់ធូហ្វានហើយគឺដូចជាមានបញ្ហាអីតែយើងមិនដឹងហើយយើងមិនអាចប្រហែលបាននោះទេអើបើសិនរងចាំគេទំនាស់ផ្ទៃក្នុងដោះស្រាយមិនរួចហើយសឹមយើងចាត់ការក៏យឺតពេលដែរមិនអីទេមិនអីទេចាំមើលតទៅទៀតទៅសាច់ឆ្ងាញ់គឺត្រូវតែចំហុយឲ្យបានយូរបន្តិចវាគឺជារសជាតិឆ្ងាញ់ណាអើលោកតាឈិនលោកតាឈិនលោកតាឈិនជឿហៅមកហើយអើជុំគ្នាហ្នឹងឯងខ្ញុំមករំខានអ្នកទាំងអស់គ្នាទីដឹងអើឯងកំពុងតែយកស្អីមកហ្នឹងអានេះគឺសត្វតែជាពងមន់ទឹកផ្លែលុបពីម្ដងខាងក្រៅមានស្រាសស្រាឈិនមួយទិនទៀតល្អល្អណាស់អើជឿហៅឯងចិត្តបានហើយណាអើមិនដូចជាកូនចៅនៅក្នុងគ្រួសាររបស់យើងទេម្នាក់លើមើលគុណខ្លាំងណាស់អើជឿហៅអើឯងមកចាប់ពេលល្អណាស់ឯងនិយាយទៅមើលចំពោះនគរធូហ្វាននេះយើងវាយឬមួយក៏មិនវាយខ្ញុំគ្រាន់តែជាកូនចៅចំនួនក្រោយខ្ញុំមិនតែរៀនទេខ្ញុំមិនអាចឲ្យយល់អីនោះទេណាសុំទោសផងទៅចុះអើកុំដាក់ខ្លួនអីនឹកមើលនិយាយមកចុះណាអញ្ចឹងលោកតាយល់យ៉ាងម៉េចដែរទៅអើយើងយល់ថាគួរតែវាយហើយវាយក្បាយទៅវាយឲ្យខ្លាំងតែម្ដងទៅអើវាយត្រូវតែមានរបៀបវាយដែរអាយចង់វាយរបៀបមិនទៅហ្នឹងខ្ញុំឧទាហរណ៍ទៅចុះណាណែឯងនៅចាំតកោធូហ្វានអាយចំណែកឈិនឈូគេនៅឯធូជាហើយចំណែកបងលីគឺនៅធូគូរីឯខ្ញុំនៅខាងមហាថាងសូមបោះស្រាយបន្តិចទៅមើលធូជាពេលនេះកំពុងតែដំណាក់ផ្ទៃក្នុងតែកម្លាំងប្រយុទ្ធរបស់គេក៏នៅខ្លាំងខ្លាដែរអើបើសិនជាធូគូយើងអាចការពារបានកន្លះឆ្នាំតទៅទៀតក៏តបយើងវាយយកធូជាមុនហើយមកវិញជាជំនួយយើងក៏ប្រហែលជានៅពីលើកពងរៀបវាយបកទៅធូហ្វានទាំងស្រុងតែម្ដងអើបើកើតទេបើកើតទេយើងមិនអាចវាយខាងកែខាងលិចបាននោះទេអើមែនហើយមិនអាចធ្វើចឹងបានទេអើការពិតគឺចេះណាយើងមិនអាចធ្វើចឹងបាននោះទេបាទហើយវាយបើកើតទេណៃឯងវាយចឹងគេប្រកាសចំបាយបកយើងវិញជាខាតទេខ្ញុំចង់រួមកម្មវិធីកັບចាក់កັບចាក់គឺមិនមែនអ្នកណានឹងអ្នកណានោះទេគឺបងប្អូនកងទ័ពមួយចំនួនគឺខ្ញុំទីដែលអ្នកជួនដំណើរពួកគាត់ចេញពីស្រុកចូលទៅបំបានកងទ័ពហើយចំណែកខ្ញុំបែរជាសង្ងំនៅខាងក្រោយចាំមើលថាពួកគេកັບចាក់គ្នានៅសមរភូមិអ្នកនោះគឺអ្នកមានមិត្តបងប្អូនសម្លាញ់របស់ខ្ញុំបងប្រុសឈិញអីរបស់ខ្ញុំដែរលោកប្តីលោកប្តីពិសាអីនឹងលោកប្តីយ៉ាងម៉េចហើយតាំងពីត្រឡប់មកវិញមួយម៉ាត់ក៏មិននិយាយដែរកំពុងគិតអីនឹងលោកប្តីមានរឿងអីមិនសប្បាយចិត្តប្រាប់ខ្ញុំមិនមែនប៉ដឹកសពយើងមកខាងនេះបោប៉ដឹកយើងលោកមេការឈានតែធ្វើការចុះយើងតែខ្លួនឯងបានហើយក្រាបទូលប៉ដឹកយើងហើយថ្ងៃនេះដូចជាស្ងាត់ម្លេះមនុស្សតាណាអស់ហើយតាណាបាត់ហើយដេកលក់អស់ហើយដេកលក់ពេលថ្ងៃហាត់អីបានជាដេកយ៉ាងនេះ
ហើយចាំមិញទុំគុំឈឺពួកគេថែរសាទុំគុំរហូតនឹងតាលោកឈឺអីនឹងត្រូវការឲ្យយើងហៅគ្រូពេទ្យមកទីឈឺក្នុងចិត្តទេវតាក៏មិនអាចព្យាបាលបានដែរអ្នកណាធ្វើអីលឹងមានអ្នកណាទេគឺខ្លួនឯងពិបាកចិត្តដោយខ្លួនឯងនឹងណាកុំនិយាយចម្លែកពេកយើងអត់មានធ្វើអីលោកទីឆាប់និយាយប្រាប់យើងមករឿងអីពីម្សិលមិញទុំគុំទៅផ្ទះលោកតាឈិននឹងណាហើយយ៉ាងម៉េចហើយមេតបចាំងគឺសម្រាប់ចិត្តថាចង់បោះសម្អាតតាមព្រំដែនមានចំនួនតូចគឺមានការជំទាស់ដើម្បីចង់ឲ្យមហាថាងរបស់យើងបានសេចក្តីសុខយូរបន្តិចកងទ័ពមេតំតស៊ូសកម្មនៅក្នុងសមរភូមិបំពេញទូនាទីសម្បីតែនគរធូហ្វានឥឡូវនេះចង់ឆ្លៀបពេលមកអុកឡុកក៏មកពីសភាពការមកខំពួកគេអាចចំណែកទូមង្គមគឺជាមនុស្សតូចតាចមានអ្វីដែលគួរឲ្យអស្ចារ្យទៅបើទោះជាទូមង្គមចាត់បានយោបល់ហើយគឺព្រមទាំងធ្វើឲ្យកងទ័ពទទួលជ័យជំនះជាច្រើនក៏ដោយក៏ប៉ុន្តែជាការចាត់ដល់គុណសម្បត្តិរបស់លោកមហាថាងមានរឿងអីទទួលជ័យជំនះជាបន្តបន្ទាប់នោះជាហើយមិនបាច់ពិបាកចិត្តទៀតទីស្នាដៃនេះក៏ជាស្នាដៃដែរមនុស្សស្រាប់ច្រើនយ៉ាងនេះហើយក៏ព្រោះតែសង្គ្រាមគឺមិនទាន់ចាញ់ឈ្នះមនុស្សគឺរាប់ពាន់អ្នករាប់ម៉ឺនអ្នកត្រូវបាត់បង់ជីវិតទៅហើយគឺពួកយើងសំខាន់គឺចង់បានសន្តិភាពគឺមិនថាចាស់ក្មេងស្រីប្រុសវាគួរតែរស់នៅស្របទៅតាមច្បាប់ធម្មជាតិកុំមកខំអីតែបើសិនជាមិនមែនទូមង្គមរៀបចំក្បួនសឹងតែមានរឿងអ្វីដែលមានមនុស្សស្រាប់ច្រើនយ៉ាងនេះនោះទូមង្គមមិនចង់មានមុខមាត់បែបនេះទេហើយក៏មិនចង់យកកម្លាំងកាយទៅគ្រប់គ្រងឬបញ្ជាលើអ្នកណាដែរបើសិនជាអាចទៀតនោះទូមង្គមចង់ទៅជាមួយនឹងពួកគេដូចជាជនជាតិស៊ីងឡអញ្ចឹងជនជាតិធូជាជនជាតិធូហ្វានជនជាតិកូរ៉េហើយពួកយើងអាចរស់នៅមានសុភមង្គលសុខសប្បាយរៀងខ្លួនគឺมันមានកម្មុំទៅវិញទៅមកมันត្រូវមើលស្រាលគ្នាទៅវិញទៅមកទេมันត្រូវប្រឆាំងនឹងគ្នាអញ្ចឹងពិភពលោកនឹងមានសន្តិភាពប៉ុន្តែពួកយើងមិនចង់រស់បែបនេះដោយវិធីបែបនេះទេគឺចង់លុបលុនចិត្តមហិច្ឆតានិងកម្មុំគឺធ្វើឲ្យមនុស្សលោកមានការលំបាកគ្រោះថ្នាក់តែទូមង្គមគឺជាអ្នករួមគំនិតទៅវិញអ្វីដែលយើងធ្វើសប្តាហ៍ថ្ងៃនេះគឺនាំមកនៅទ្រព្យសម្បត្តិដល់រាជហើយក៏ធ្វើឲ្យពួកគាត់មានចិត្តចង់បានអញ្ចឹងការយល់ដឹងនឹងការស្រាវជ្រាវរបស់ទូមង្គមនឹងคล้ายទៅជាឧបករណ៍គឺធ្វើឲ្យពួកគេកាន់តែគ្មានមេត្តានៅក្នុងខ្លួនមិនចេះសន្តិប្រណីចង់คล้ายទៅជាអ្នកមានគឺជារឿងដែលមិនត្រឹមត្រូវអ្វីដែលពួកយើងចង់បាននោះគឺសារជាតិរបស់មនុស្សអញ្ចឹងនគរចិត្តខាងជាមួយនឹងយើងនឹងត្រូវតែស្រឡាញ់រាប់អានគ្នាបើមិនជិះរស់នៅដល់គ្មានការរាប់អានគ្នានឹងស្រឡាញ់គ្នាទីនោះអញ្ចឹងការរស់នៅរបស់យើងគឺពោពេញទៅដោយកម្លាំងអំពើហិង្សាអ្នកណាគឺជាអ្នកទទួលរងគ្រោះដល់ពេលនោះសង្គ្រាមនឹងកើតឡើងមនុស្សស្លាប់កាន់តែច្រើនទៅច្រើនទៅតើនេះអ្នកណាគេជាអ្នកទទួលរងគ្រោះលោកនិយាយយ៉ាងនេះធ្វើឲ្យយើងមានការយល់ដឹងច្រើននេះជាការពិតយើងមិនចង់មានសង្គ្រាមទីរឿងទាំងនេះគឺស្ថិតនៅលើព្រះអង្គតែឥឡូវនេះមេតបមួយចំនួនចង់វាយខ្លាំងណាស់កិច្ចការនេះក៏ត្រូវឲ្យព្រះអង្គមានព្រះតម្រិះដែរព្រះអង្គមិនចេញរៀបបញ្ជាយូរណាស់មកហើយគឺព្រោះតែចង់ពន្យាពេលបន្តិចទៀតសិនដែរយើងមិនដឹងព្រះតម្រិះរបស់ព្រះអង្គទីប៉ុន្តែយើងក៏ត្រូវតែប្រយ័ត្នខ្លួនចំពោះមុខគឺត្រូវកាត់បន្ថយកម្លាំងពិតរបស់ធូហ្វាននិងធូជាThank you.
缠绵，双生共命比肩，三生年流水间落花誓言，凌飘三度天地间，千里丝素雪连天，心书间思念无边。风笑云变，泪色奔驰间，往事如烟，相思难解，愁肠眉梢间，痛经碎几片，发钗折半边，一个难言一曲眷恋，提影昆仑边，往事断线，无声幽念，情伤江湖间，回眸转千年，我此生不倦。一个浓烈风笑云变，泪色半指间，往事如烟，相思难解，愁肠眉梢间，痛经碎几片，发钗折半边，一个难言一曲眷恋，低吟昆仑边，往事断线，无声幽恋，情伤江湖间，回眸闯千年，我此生不绝。